And he said, my view is tell them to go to hell and fight the sin in court and let them prove that you discriminated, which seemed to me very difficult to do. In view of the fact that you have black tenant in the building, he also told me, I don't think you have an obligation to rent to tenant who would be undesirable while a black and the government doesn't have a right to run your business. ហើយខ្ញុំបាននិយាយថាទេសនារបស់ខ្ញុំគឺប្រាប់ទៅពួកគេឲ្យចុះនរកទៅឋាននរកទៅហើយប្រយុទ្ធគ្នាប្រយុទ្ធរឿងនឹងជាមួយគ្នានៅតុលាការហើយទុកឲ្យពួកគេបង្ហាញផុសតាងថាលោកអ្នកឯងបានរើសអើងប្រកាន់ជាតិសាសន៍ដែលហាក់ដូចចំពោះខ្ញុំគឺពិបាកនឹងធ្វើណាស់តាមអង្គហេតុដែលថាលោកអ្នកមានអ្នកជួលជាស្បែកខ្មៅនៅក្នុងអាគារគាត់ក៏បានប្រាប់ខ្ញុំថាខ្ញុំមិនគិតថាអ្នកមានកាតព្វកិច្ចណាមួយដែលត្រូវជួលទៅឲ្យអ្នកជួលដែលមិនប្រាថ្នាគួរចង់បានទោះខ្មៅឬសក៏ដោយហើយរដ្ឋាភិបាលមិនមានសិទ្ធិគ្រប់គ្រងចាត់ចែងទៅលើធុរកិច្ចជំនួញរបស់អ្នកឯងឡើយ There is when I decided Roy Coyne was the right person to handle the case. I was nobody at the time, but he loved a good fight and he took on my case. He went to court and I went with him and we fought the charge. And in the end, the government couldn't prove its case and we end up making a minor settlement without admitting any guilt. Instead, we agreed to do some equal opportunity advertising of vacancy for a period of time in the local newspaper, and that was the end of the suit. នោះហើយជាពេលដែលខ្ញុំសម្រេចយករយខណ្ឌធ្វើជាមនុស្សត្រឹមសម្រេចពេលនោះហើយជាពេលដែលខ្ញុំសម្រេចថារយខណ្ឌគឺជាមនុស្សដែលត្រូវជ្រើសរើសយកមកដោះស្រាយរឿងក្តីហ្នឹងខ្ញុំអត់មាននរណាទីទេនៅពេលនោះប៉ុន្តែគាត់ស្រឡាញ់ចូលចិត្តការប្រវ័យប្រយុទ្ធនេះយ៉ាងស្អាតហើយគាត់ចាត់កាន់ក្តីរឿងក្តីរបស់ខ្ញុំយើងបានទៅតុលាគាត់បានទៅតុលាការហើយខ្ញុំបានទៅជាមួយគាត់ហើយយើងប្រយុទ្ធនឹងរឿងក្តីនោះជាចុងបញ្ចប់រដ្ឋាភិបាលមិនអាចបង្ហាញពីផុសតាងពីរឿងក្តីនេះហើយយើងបានបញ្ចប់ដោយធ្វើការសម្រុះសម្រួលបន្តិចបន្តួចដោយពុំមានទោសអីឡើយផ្ទុយទៅវិញយើងបានឯកភាពធ្វើនៅការផ្សាយពាណិជ្ជកម្មសមភាពឱកាសមួយចំនួននៃកន្លែងនៅសល់សម្រាប់មួយរយៈពេលនៅក្នុងកាសែតក្នុងស្រុកហើយនោះគឺជាការបញ្ចប់នៃបណ្ដឹងសំណុំរឿងក្តី I learned a lot about Roy during that period. He was a great lawyer when he wanted to be. He could go into a case without any note. He had a photographic memory and could exude the fact from his head. When he was prepared, he was brilliant and almost unbeatable. However, he wasn't always prepared. Even then, he was so brilliant that he could sometimes get away with it. Unfortunately, he could also be a disaster, and so I would always question Roy very closely before court that if he wasn't prepared, I could push for a postponement. ខ្ញុំបានរៀនច្រើនអំពី Roy ក្នុងអំឡុងពេលនោះគាត់ក៏ជាមេធាវីដ៏អស្ចារ្យនៅពេលដែលគាត់ចប់គាត់អាចចូលទៅក្នុងដើរទៅកាន់ក្តីដោយពុំមានធ្វើកំណត់ត្រាអីមួយគាត់មានការចងចាំជារូបថតហើយអាចប្រកែកនៅអង្គហេតុចេញពីក្បាលរបស់គាត់នៅពេលដែលគាត់រៀបចំខ្លួនគាត់គឺជាមនុស្សដ៏ត្រចះត្រចង់ហើយសឹងតែមិនអាចវាយត្រួតបានទោះយ៉ាងនេះក៏ដោយគាត់អត់ជានិច្ចកាលអត់រៀបចំទេសូម្បីតែអញ្ចឹងក៏ដោយគាត់ក៏នៅតែត្រចះត្រចង់ដែលពេលខ្លះគាត់អាចយកឈ្នះយកជោគជ័យបានយ៉ាងងាយស្រួលជា
ជាអកុសលគាត់ក៏ជាមហន្តរាយដែរដូច្នេះហើយខ្ញុំជានិច្ចកាលសួរតាមសួររយយ៉ាងប្រកិតយ៉ាងដិតដល់មុនពេលឡើងដល់ថ្ងៃឡើងតុលាការបើថាតើគាត់ត្រៀមខ្លួនហើយនៅបើសិនជាគាត់អត់ត្រៀមខ្លួនខ្ញុំរុញគាត់ឲ្យផ្អាកឲ្យពជាពេល I don't kid myself about Roy. He was no boy scout. He once told me that he spent more than two-thirds of his adult life under indictment on one charge or another. That amazed me. I said to him, Roy, just tell me one thing. Did you really do all that stuff? He looked at me and smiled. What the hell do you think? He said, I never really know. ខ្ញុំមិននិយាយកំ pl ែងលេងអំពីរយទេគាត់មិនមានជាក្មេងកាយរដ្ឋទេកាលមួយនោះគាត់បានប្រាប់ខ្ញុំថាគាត់បានចំណាយពេល2ពី3នៃជីវិតយុវវ័យរបស់គាត់មនុស្សជីវិតពេញវ័យរបស់គាត់នៅក្រោមការសរសេរបទចោទប្រកាន់មួយចំនួននោះគឺជារឿងដែលធ្វើឲ្យខ្ញុំភ្ញាក់ផ្អើលខ្ញុំបាននិយាយប្រាប់គាត់ថាទៅគាត់ថារយគ្រាន់តែប្រាប់ខ្ញុំរឿងមួយបានហើយតើលោកពិតជាធ្វើរឿងទាំងអស់នោះឬគាត់បានសម្លឹងខ្ញុំឲ្យញញឹមតើនរុអីប្រាប់លោកឯងនិយាយចឹងគាត់បាននិយាយ I never really know ខ្ញុំពិតជាមិនដែលដឹងទេ Whatever else you could say about Roy he was very tough sometimes I think that next to loyalty toughness was the most important thing in the world to him for example all boyfriends knew he was gay and if you saw him socially he was invariably with some very good-looking young men. But Roy never talked about it. He just didn't like the image. He felt that to the average person, being gay was almost synonymous with being a woman. That was the last thing he wanted to project. So he almost went overboard to avoid it. If the subject of gay rights came up, Roy was always the first one to speak out against them. អ្វីផ្សេងទៀតក៏ដោយដែលលោកអ្នកអាចនិយាយអំពី Roy អ្វីក៏ដោយដែលលោកអ្នកអាចនិយាយអំពី Roy គឺគាត់ជាមនុស្សស្វិតស្វាញបំផុតពេលខ្លះខ្ញុំគិតថានៅបន្ទាប់ពីសេចក្តីស្មោះត្រង់ភាពស្វិតស្វាញនោះគឺរឿងដែលសំខាន់ជាងគេបំផុតគឺភាពស្វិតស្វាញគឺជារឿងដែលសំខាន់ជាងគេបំផុតនៅក្នុងពិភពចំពោះពួកគាត់ជាឧទាហរណ៍មិត្តរបស់ Roy ទាំងអស់ដឹងថាគាត់គឺជាមនុស្សស្និទ្ធស្នាលហើយបើសិនជាលោកអ្នកមើលឃើញថាគាត់ចុះសម្រុងនឹងសង្គមជៀសបំផុតគាត់ជៀសបំផុតគឺជាយុវជនដែលមានដែលមើលទៅស្អាតប៉ុន្តែរយមិនដែលនិយាយអំពីរឿងនេះទេគាត់គ្រាន់តែមិនចង់គាត់គឺជាមនុស្សដែលមិនចូលចិត្តនឹងរូបភាពគាត់មានអារម្មណ៍ដឹងហាត់ខ្លិនដឹងពីមនុស្សទូទៅថាជាមនុស្សស្និទ្ធស្នាលឬខ្ទន់ខ្ទើយសឹងតែមានន័យស្មើនឹងទុនជ្រាយនោះគឺជារឿងចុងក្រោយដែលគាត់ចង់រំលេចធ្វើជាប្រូជែកឡើងដូច្នេះហើយគាត់ក៏សឹងតែមានចិត្តខ្លាំងរំភើបចិត្តនឹងអន្ទះចិត្តចង់គិតវាមិន
មិនទទួលយករឿងនោះបើសិនជាប្រធានបទខ្ទើយនឹងកើតឡើងនៅភ្លាមរយគឺជានិច្ចកាលជាមនុស្សទី1ដែលចេញមកនិយាយប្រឆាំងនឹងរឿងនោះ Time as he was, Roy always had a lot of friends, and am not embarrassed to say I was one. He was a truly loyal guy. It was a matter of honor with him, and because he was also very smart, he was a great guy to have on your side. You could count on him to go to bat for you, even if he privately disagreed with your view. And even if defending you wasn't necessarily the best thing for him, he was never too fast. តាំងតែរឹកមាំសុទ្ធស្វាញដោយគាត់អញ្ចឹងរយជានិច្ចកាលមានមិត្តច្រើនហើយខ្ញុំមិនមានអារម្មណ៍អាម៉ាស់អីទេដែលត្រូវនិយាយថាខ្ញុំក៏ជាមនុស្សអញ្ចឹងដែរគាត់គឺជាមនុស្សដែលមានស្វាមីភក្តិពិតប្រាកដវាជាបញ្ហានៃកិត្តិយសចំពោះគាត់ហើយពីព្រោះថាគាត់ក៏ជាមនុស្សឆ្លាតណាស់គាត់គឺជាមនុស្សដ៏អស្ចារ្យដែលត្រូវនៅឈរខាងលោកអ្នកអាចពឹងពាក់គាត់ឲ្យទៅចេញទៅបញ្ជុតឲ្យលោកអ្នកសូម្បីតែគាត់ផ្ទាល់ខ្លួនមិនចុះមិនឯកភាពទៅនឹងទេសនៈរបស់លោកអ្នកក៏ដោយហើយសូម្បីតែការពារលោកអ្នកមិនចាំបាច់មិនមែនជារឿងសំខាន់បំផុតសម្រាប់លោកអ្នកទោសនោះទេគាត់មិនដែលធ្វើជាមនុស្សមុខពីរទេ Just compare that with all the hundred of respectable guys who make career out of boasting about their uncompromising integrity but have absolutely no loyalty. They think only about what's best for them and don't think twice about stabbing a friend in the back if the friend become a problem. What I like most about Roy Cohn was that he would do just the opposite. Roy was the sort of guy who would be there at your hospital bed long after everyone else had bailed out, literally standing by you to the day. គ្រាន់តែប្រៀបធៀបមើលទៅនឹងរឿងនោះទៅនឹងមនុស្សដែលគួរឲ្យគោរពរាប់រយនាក់ទាំងអស់ទៀតដែលបង្កើតអាជីពរបស់ខ្លួនចេញពីការផ្សាយពាណិជ្ជកម្មពីសច្ចរិទ្ធភាពដែលមិនអាចសម្រុះសម្រួលបានរបស់ពួកគេប៉ុន្តែពុំមានស្វាមីភក្តិទាំងស្រុងនោះទេពួកគេគិតតែពីអ្វីដែលល្អបំផុតសម្រាប់ពួកគេហើយមិនគិតពីរដងអំពីការចាក់មិត្តភក្តិនៅចំពីក្រោយខ្នងទេបើសិនជាមិត្តភក្តិខ្លាយទៅជាបញ្ហានៅអ្វីដែលខ្ញុំចូលចិត្តបំផុតអំពីរយខននោះគឺថាគាត់ពិតជាផ្ទុយពីនឹងទៅវិញរយគឺជាប្រភេទមនុស្សដែលនៅទីនោះនៅឯមន្ទីរពេទ្យក្រែមន្ទីរពេទ្យរបស់លោកអ្នកយូរក្រោយពីមនុស្សគ្រប់គ្នាផ្សេងទៀតដាក់តម្កល់ប្រាក់ចេញទៅជាដោយនិយាយតាមត្រង់ទៅឈរនៅក្បែរលោកអ្នកដោយនិយាយឲ្យត្រង់ទៅឈរនៅឯលោកអ្នករហូតដល់ស្លាប់ In any case, I got to know a lot of people when I moved to Manhattan, and I got to know property, but I still couldn't find anything to buy at a price I liked. Then suddenly in 1923, things began to turn back in Manhattan. I always assumed the market would cool off because everything running cycle and real estate is no different. Even so, I never expected things to get as bad as they did. It was a combination of factors. First, the federal government announced a moratorium on housing subsidy, which they had been giving out by the bazaar, particularly in the city. At the same time, interest rates began to rise after being so stable for so many years that it was easy to forget they could move at all. Then to make things worse, there was a spurt of inflation,
particularly in construction cost, we seem to rise even when there is no inflation anywhere else. ទោះយ៉ាងនៅក្នុងករណីណាក៏ដោយខ្ញុំចាប់ផ្ដើមដឹងស្គាល់ពីមនុស្សជាច្រើននៅពេលដែលខ្ញុំផ្លាស់មកនៅម៉ាន់ហាត់តាន់ហើយខ្ញុំចាប់ស្គាល់ដឹកស្គាល់ទ្រព្យអចលនទ្រព្យទាំងឡាយប៉ុន្តែខ្ញុំនៅតែមិនអាចរកទិញបានអ្វីមួយទិញក្នុងតម្លៃដែលខ្ញុំចូលចិត្តរំពេចភ្លាមនោះបន្តមករំពេចភ្លាមនៅក្នុងឆ្នាំ1973រឿងរ៉ាវបានចាប់ផ្ដើមប្រែក្លាយទៅជាអាក្រក់នៅម៉ាន់ហាត់តាន់ខ្ញុំជានិច្ចកាលសន្មតថាទីផ្សារនឹងចុះត្រជាក់ពីព្រោះអ្វីសពយ៉ាងរត់ជាវត្តវិលជុំហើយអចលនទ្រព្យក៏មិនខុសគ្នាដែរក៏ដូចគ្នាអញ្ចឹងដែរខ្ញុំមិនដែលរំពឹងទុកថាអ្វីមួយនឹងអាក្រក់ដូចនេះឡើយវាជាការរួមសម្បត្តិបញ្ចូលគ្នានៃកត្តាទាំងឡាយទី1រដ្ឋាភិបាលសហព័ន្ធបានប្រកាសពីការផ្អាកទៅលើប្រាក់ឧបត្ថម្ភទៅលើលំនៅឋានដែលពួកគេបានផ្ដល់ឲ្យតាមវិធានការជាពិសេសមកលើសាលាក្រុងជាកញ្ចប់ជាពិសេសមកលើសាលាក្រុងនៅពេលជាមួយគ្នានោះអត្រាការប្រាក់ចាប់ផ្ដើមកើនឡើងបន្ទាប់ពីស្ថិរភាពអស់មួយជាច្រើនឆ្នាំមកដែលវាងាយស្រួលសម្រាប់បំភ្លេចថាពួកគេបំភ្លេចកុំឲ្យពួកគេធ្វើចលនាតទៅទៀតអីទាំងអស់បន្តមកធ្វើឲ្យរឿងរ៉ាវកាន់តែចុះអាក្រក់មានលបឿនអតិផរណាជាពិសេសលបឿនអតិផរណាយ៉ាងលឿនជាពិសេសនៅក្នុងតម្លៃសំណងដែលហាក់ដូចជាកើនឡើងសូម្បីតែពុំមានអតិផរណានៅទីដទៃណាក៏ដោយ But the biggest problem by far was the city itself. The city debt was rising to level that started to make everyone nervous. For the first time you heard people talk about the city going bankrupt. Fear led to more fear. Before long, New York was suffering from crisis of confidence. People simply stopped believing in the city. ប៉ុន្តែចំណោទដ៏ធំបំផុតមកដល់ពេលនេះគឺជាបញ្ហាគឺសាលាក្រុងខ្លួនឯងតែម្ដងបំណុលរបស់សាលាក្រុងគឺកើនឡើងទៅដល់កម្រិតដែលចាប់ផ្ដើមធ្វើឲ្យមនុស្សគ្រប់គ្នាឡើងតសៃប្រសាទមែនទែនហើយជាលើកដំបូងហើយដែលមនុស្សដែលអ្នកអ្នកស្ដាប់ឮពីមនុស្សនិយាយគ្នាអំពីសាលាក្រុងខ្សែធំការភ័យខ្លាចបាននាំទៅរកការភ័យខ្លាចបន្ថែមទៀតពីព្រោះថារយៈពេលជាយូរមុននឹងជាយូរមកក្រុងញូវយ៉កកំបានទទួលរងការជិះចាប់ពីវិបត្តិនៃជំនឿទុកចិត្តមនុស្សទាំងឡាយគ្រាន់តែបញ្ឈប់ជំនឿទៅលើក្រុងញូវយ៉កតែម្ដង It wasn't an environment conducive to new real estate development. In the first 9 months of 1973, the city issued permit for about 15,000 new apartments and single-family homes in the 5 boroughs. In the first 9 months of 1974, the number dropped to 6,000. វាមិនមែនជាបរិយាកាសនាំទៅរកគម្រោងអភិវឌ្ឍអចលនទ្រព្យថ្មីឡើយនៅ9ខែដំបូងនៃឆ្នាំ1973សាលាក្រុងបានចេញលិខិតអនុញ្ញាតច្បាប់ឲ្យអាប៉ាតម៉ង់ថ្មីចំនួន 15,000 អាប៉ាតម៉ង់ហើយផ្ទះលំនៅឋានសម្រាប់គ្រួសារមួយនៅក្នុងសង្កាត់ទាំង5គឺ9ខែដំបូងឆ្នាំ1974ចំនួននឹងបានធ្លាក់ចុះមកដល់នៅត្រឹម 6,000 I worried about the future of New York City too, but I can't say it kept me up nice. I'm basically an optimist and friendly. I saw the city trouble as a great opportunity for me. Because I grew up in Queens, I believe perhaps to an irrational degree
that Manhattan was always going to be the best place to live, the center of the world, whatever trouble the city might be having in the short term. There was no doubt in my mind that things had to run around ultimately. What other city was going to take New York place? ខ្ញុំបានបារម្ភអំពីអនាគតក្រុង New York ផងដែរប៉ុន្តែខ្ញុំមិនអាចនិយាយបានថាខ្ញុំគឺជាមនុស្សជាប់ជិតត្រឹមតែប្រមាណរាត្រីនោះទេជាមូលដ្ឋានខ្ញុំជាមនុស្សសុខទីថេរនិយមហើយឲ្យត្រង់និយាយឲ្យត្រង់ទៅខ្ញុំបានមើលឃើញការលំបាករបស់ក្រុង New York ថាជាឱកាសដ៏សម្បើមសម្រាប់លោកខ្ញុំពីព្រោះតែខ្ញុំធំដឹងក្តីឡើងនៅ Queen ខ្ញុំបានជឿជាក់ថាប្រហែលដោយកម្រិតអសនិទានមួយផងថា Manhattan ជានិច្ចកាលគឺជាកន្លែងដ៏ល្អបំផុតដែលត្រូវរស់នៅជាមជ្ឈមណ្ឌលកណ្ដាលរបស់ពិភពលោកបញ្ហាលំបាកអ្វីក៏ដោយដែលសាលាក្រុង New York អាចកំពុងមាននៅក្នុងរយៈពេលខ្លីពុំមានការមន្ទិលឡើយនៅក្នុងចិត្តរបស់ខ្ញុំថារឿងរ៉ាវនឹងត្រូវចុងទីបំផុតនឹងត្រូវកលាប់ចាក់វិញអ្វីដែលក្រុងដទៃទៀតកំពុងប្រព្រឹត្តតើអ្វីដែលក្រុងផ្សេងទៀតនឹងយកតំណែងក្រុង New York បាន One of the piece of property that had always fascinated me was the huge abandoned rail yard along the Hudson River beginning in 59th Street and extending all the way up to 72nd Street. Every time I drove along the West Side Highway, I found myself dreaming about what could be built there. It didn't take a genius to realize that 100 acres of undeveloped riverfront property in Manhattan had a lot of potential. But it was another story to consider trying to develop such a huge piece of property when the city was in the midst of financial crisis. អចលនទ្រព្យមួយដុំក្នុងចំណោមអចលនទ្រព្យជាច្រើនដុំដែលជានិច្ចកាលធ្វើឲ្យខ្ញុំរំភើបពីក្រៃនោះគឺផ្លូវអយស្ម័យយានដែលត្រូវគេបោះដីនៅផ្លូវអយស្ម័យយានដែលត្រូវគេបោះបង់ចោលដល់ធំនៅតាមបណ្ដោយទន្លេ Hudson នៅដើមផ្លូវទី59ហើយសន្ធឹងទៅដល់ផ្លូវរហូតដល់ផ្លូវទី72រាល់ដងដែលខ្ញុំបើកឡានតាមបណ្ដោយផ្លូវជាតិត្រៃខាងលិចខ្ញុំបានរកឃើញខ្លួនខ្ញុំថាសុបិនអំពីអ្វីដែលត្រូវសង់នៅទីនោះវាមិនត្រូវការមនុស្សទេពអីដើម្បីយល់ដឹងថាដី100ហិកតានៃជាអចលនទ្រព្យនៅមុខទន្លេដែលអត់មានការអភិវឌ្ឍនៅ Manhattan នោះមានសក្តានុពលច្រើនឡើយប៉ុន្តែវាជារឿងមួយទៀតដែលត្រូវពិចារណាព្យាយាមដើម្បីអភិវឌ្ឍនៅដីអចលនទ្រព្យមួយដុំធំបែបនេះនៅពេលដែលក្រុង New York កំពុងស្ថិតនៅកណ្ដាលវិបត្តិហិរញ្ញវត្ថុ I don't believe that you can ever be hurt by buying a good location at a low price. At the time, a lot of neighborhoods on the west side were considered that dangerous place to live. There were welfare hotels on every side street and drug dealers in every park. I remember the New York Times running a long series of articles about the block between Central Park West and Columbus Avenue at 84th Street. What a tough area it was. ខ្ញុំមិនជឿថាលោកអ្នកអាចទទួលឈឺចាប់ដោយការទិញយកទីតាំងល្អមួយក្នុងតម្លៃថោកឡើយនៅពេលដែលតំបន់ក្បែរខាងជាច្រើននៅត្រើយខាងលិចក៏ទៅបានគេយកមកពិចារណាថាជាកន្លែងមហន្តរាយរស់នៅមានអូតែលសុខុមាលភាពនៅសងខាងផ្លូវហើយឈ្មួញអ្នកជួញដូរគ្រឿងញៀននៅរកគ្រប់សួនច្បារ
nhóm nơi trong trăm nơiពេលដែលកាសែត New York Times ចុះផ្សាយនៅអត្ថបទបន្តបន្ទាប់យ៉ាងវែងអំពីប្លុកដីនៅចន្លោះរវាងសង្ត្រផាតវេសហើយនិងផ្លូវរុក្ខវិថី Columbus នៅផ្លូវទី 84 នោះគឺជាតំបន់ដ៏អាក្រក់ Even so, you didn't have to look very far to see how easily it could all change. Even on the tough side street like West 84, there were many fiction old brownstone only a few steps away from Central Park. And on the avenue, especially Central Park West and Riverside Drive, there were beautiful old buildings with huge apartments and spectacular view. It was only a matter of time before people discovered the value. សូម្បីតែអញ្ចឹងក៏ដោយលោកអ្នកមិនត្រូវសម្លឹងឆ្ងាយពេកទៅមើលថាតើវាទាំងអស់នោះអាចងាយផ្លាស់ប្ដូរដោយរបៀបម៉េចសូម្បីតែនៅលើផ្លូវដែលមានភាពតានតឹងស្វិតស្វាញក៏ដោយដូចជាផ្លូវទី84ខាងលិចមានអាគារពណ៌ដែលធ្វើពីថ្មពណ៌ត្នោតចាស់ៗដ៏ធំស្កឹមស្កៃជាច្រើននៅតែ2-3ជំហានចេញឃ្លាតពីសង្ត្រផាតប៉ុណ្ណោះហើយនៅតាមរុក្ខវិថីទាំងឡាយជាពិសេសរុក្ខវិថីសង្ត្រផាត West ហើយនិង Riverside Drive មានអាគារស្អាតចាស់ស្អាតដែលមានអាប៉ាតម៉ង់ធំហើយនឹងទេសភាពអស្ចារ្យវាជាបញ្ហាតែពេលវេលាតែមួយគត់មុនពេលមនុស្សទាំងឡាយរកឃើញពីតម្លៃថ្ងៃមួយនៅ one day in summer of 1973 I came across a newspaper story about the Penn Central Rail Yard which was in the middle of massive bankruptcy filing. This particular story said that the Penn Central trustee had hired a company headed by a man named Victor Palmieri to sell off the assets of the rail yard. Among the assets, it turned out were those abandoned yards in the West City, as well as small yards in the West City. The deal Victor made with the Penn Central was that each time his company managed to find a buyer for an asset, he got a percentage of the sale. ថ្ងៃមួយនៅរដូវក្តៅឆ្នាំ1973ខ្ញុំបានប្រទះឃើញរឿងនៅកាសែតមួយអំពីតំបន់ប៉ង់សុនត្រារេយ៉ាដែលនៅចំកណ្ដាលនៃការខ្សែធនដ៏ធំបណ្ដឹងខ្សែធនដ៏ធំសម្បើមរឿងពិសេសនេះបាននិយាយថាក្រុមប្រឹក្សាពិបាលប៉ង់សុនត្រាបានជួលក្រុមហ៊ុនមួយដែលដឹកនាំដោយមនុស្សម្នាក់ឈ្មោះ Victor Palmieri ឲ្យលក់ទ្រព្យនៅផ្លូវអាយៈស្មយានោះក្នុងចំណោមទ្រព្យទាំងនោះវាលេចចេញថាវាបង្ហាញមុខថាក្នុងចំណោមទ្រព្យទាំងនោះគឺជាដីដែលត្រូវបានបោះបង់ចោលនៅផ្លូវទី60ខាងលិចក៏ដូចជាផ្លូវដីច្រើនថែមទៀតនៅផ្លូវទី30ខាងលិចធុរកិច្ចដែល Victor ធ្វើជាមួយនឹងប៉ង់សង្ត្រាគឺថារាល់ពេលដែលក្រុមហ៊ុនចាត់ចែងរកបានអ្នកទិញទ្រព្យនោះគាត់ទទួលបានភាគរយពីការលក់